សូមព្រមដែលនិយមតាមដានស្ដាប់ព្រមានចំណែកដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថានាយករដ្ឋមន្ត្រីកំពុងតែសិក្សាផ្លូវច្បាប់ដាក់បទបញ្ជារឹបអូសម៉ានៅតាមទីផ្សារនិងអសតស្ថាននានាដែលលក់ម៉ាស់ឡើងថ្លៃបាទប្រិយមិត្តរបស់យើងជាទីគោរពរាប់អានបាទនៅពេលថ្មីៗនេះប្រមុខរាជរដ្ឋាភិបាលបានមានចំណាត់ការជាបន្តបន្ទាប់បាទនៅបញ្ហាបាទបុគ្គលដែលឆ្លៀតឱកាសមួយចំនួនស្របពេលដែលម៉ាស់បាទធ្លាប់តែ2500លក់មួយបាទ3 4000 5000 10000ក៏មាននៅក្នុងនោះផងដែរបាទមិនថាតែរដ្ឋាភិបាលទេសូម្បីតែក្រសួងសុខាភិបាលបាទនិងក្រសួងសេដ្ឋកិច្ចបាទក៏ធ្លាប់ចោះបាទអប់រំនៅអសតស្ថានឬមួយកន្លែងលក់ម៉ាស់មួយចំនួនបាទនឹងធ្វើការបាទដាក់លក្ខខណ្ឌជាបន្តបន្ទាប់ផងដែរប៉ុន្តែការលក់ម៉ាស់នៅក្នុងប្រទេសកម្ពុជានៅតំបន់មួយចំនួនបាទនៅតែមានការឡើងថ្លៃហើយបើសិនជារោគផោតាំងឃើញបាទប្រមុខរាជរដ្ឋាភិបាលនឹងមានចំណាត់ការហើយនឹងមានវិធានការផ្លូវច្បាប់ជាបន្តបន្ទាប់ទៀតបាទដូច្នេះកម្ពុជាប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like នៅព្រឹកថ្ងៃពុធទី25ខែមីនាឆ្នាំ2020នៅក្នុងកម្មវិធីជួបសំណេះសំណាលជាមួយនឹងក្រុមគ្រូពេទ្យស្ម័គ្រចិត្តមុនចេញបេសកកម្មបាទជាមួយនឹងក្រសួងសុខាភិបាលដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺឆ្លង COVID សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកំពុងតែសិក្សាផ្លូវច្បាប់ដាក់បទបញ្ជារឹបអូម៉ានៅតាមទីផ្សារនិងអសតស្ថានដែលអាចឈានទៅដល់នៃការបတ်អសតស្ថានទាំងនោះបើលែងឲ្យដំណើរការរោគស៊ីអស់មួយជីវិតទៀតផងកុំឲ្យមានការដំឡើងថ្លៃម៉ាស់ឬមួយក៏ដំឡើងថ្លៃរបស់បាទផ្សេងៗទៀតដូច្នេះអ្នកលក់ម៉ាស់ទាំងអស់បើគួរតែប្រុងប្រយ័ត្នបើកុំលក់ម៉ាស់ឡើងថ្លៃហួសហេតុពេកដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងបាទដល់ប្រជាពលរដ្ឋដែលកំពុងតែបាទស្ថិតនៅក្នុងស្ថានភាពក្រីក្របាទក៏ដូចជាវិជាពលរដ្ឋមានស្ថានភាពបាទមជ្ឈមផងដែរនៅពេលថ្មីៗនេះប្រជាពលរដ្ឋបាទធ្លាប់អះអាងថាបាទការលក់ម៉ាស់នៅតាមទីផ្សារមួយចំនួនបាទមានការឡើងថ្លៃជាបន្តបន្ទាប់ដោយម៉ាស់ធ្លាប់លក់2500បាទខ្លាចទៅជាបាទ13500រៀលរហូតទៅដល់8000រៀលក៏មាននៅក្នុងនោះបាទលក់ស្ទើរតែគ្រប់ទីកន្លែងហើយម៉ាស់ទាំងនោះបាទត្រូវបានគេដាក់តម្លៃយ៉ាងថ្លៃកប់ពពកតែម្ដងដូច្នេះបងប្អូនបើសិនជាបាទបងប្អូនរកឃើញម៉ាស់កន្លែងណាឡើងថ្លៃអាចចូលរួមបាទថតជាសំឡេងឬមួយបាទថតជាតម្លៃរបស់ម៉ាស់នោះបាទហើយផ្ញើចូលបាទក្រសួងពាក់ព័ន្ធនានាដើម្បីឲ្យចាត់វិធានការតាមផ្លូវច្បាប់បាទពីព្រោះថានៅពេលថ្មីៗនេះសូមបីតែក្រសួងក៏លោកបានធ្វើការអំពាវនាវជាបាទជាញឹកញយញឹងបាទជាបន្តបន្តប៉ុន្តែបានអ្នកលក់ម៉ាស់មួយចំនួននៅតែរឹងទទឹងរហូតដល់ប្រមុខរាជរដ្ឋាភិបាលបើក៏ចាប់ផ្ដើមចេញវិធានការនិងសិក្សាផ្លូវច្បាប់បាទទៀតផងអាចនឹងមានការរឹបអូសម៉ាស់ប្រសិនបើបានអ្នកទាំងនោះនៅតែលក់ឡើងថ្លៃបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកជាមាត់សូមអរគុណនិងសូមគោរពលា